ន <Net -hertz> ៅរយៈពេលពេញមួយឆ្នាំ2023ក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានអនុម័តលើគម្រោងថ្មីនិងពង្រីកផលិតកម្មបានជិត270គម្រោងជាមួយនឹងទុនវិនិយោគសរុបប្រមាណជិត5000ពាន់ដុល្លារអាមេរិកនិងផ្ដល់ការងារប្រមាណជាង30ម៉ឺនកន្លែង នៅក្នុងចំណោមគម្រោងវិនិយោគដែល CDC បានអនុម័តលំហូរទុនវិនិយោគក្នុងឆ្នាំ2023ភាគច្រើនប្រភពមកពីប្រទេសចិននិងនៅក្នុងស្រុកដែលរួមចំណែកជិត90%នៃទុនវិនិយោគសរុបយោងតាមទិន្នន័យពីក្រមប្រឹក្សាអភិវឌ្ឍន៍កម្ពុជា CDC បានដឹងថាចំនួនគម្រោងវិនិយោគនៅក្នុងវិស័យឧស្សាហកម្មបានចូលរួមចំណែករហូតដល់ប្រមាណជា92% ໃນຈໍານວນກໍມະໂລງວິນຍໂຍກສະຫຼຸບຄະນະດາລຕຸນວິນຍໂຍປະມານជា46%បានຫມົກពីວິຊາຍນີ້ດັ່ງນັ້ນສໍາລັບວິຊາហេដ្ឋារចនាសម្ព័ន្ធແລະວິຊາផ្សេងໆໄດ້ມີປະມານຕ່ ાઈ 2.6%ໃນຈໍານວນກໍມະໂລງວິນຍໂຍກສະຫຼຸບដែលបានចូលរួមຈໍານາຍລະຫົດດໍເຕືປະມານជា44%ໃນຕຸນວິນຍໂຍກສະຫຼຸບດັ່ງສາຕາຈະລຶກໃນການວິນຍໂຍໃນຂົ ણો ວິຊາຍນີ້ຖືການຕຸນວິນຍໂຍກຈານ គម្រោងថ្មីទាំងនេះត្រូវបានក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាបានលើកឡើងថាលំហូរសុនវិនិយោគឯកជននៅក្នុងឆ្នាំ2023មានការកើនឡើងគួរឱ្យកត់សម្គាល់នៅក្នុងរង្វង់ប្រមាណជា22%ធៀបទៅនឹងឆ្នាំ2022យោងតាមតំណិន័យដដដែលបានដឹងទីថាគម្រោងវិនិយោគដែលលេចភ្លោប្រចាំឆ្នាំ2023កន្លងទៅនេះរួមមាននៅក្រៅដំបានសេដ្ឋកិច្ចពិសេសដែលសម្បូរការវិនិយោគទៅលើវិស័យកសិកម្មនិងកសិឧស្សាហកម្ម វិស័យទេសចរវិស័យហេដ្ឋារចនាសម្ព័ន្ធនិងវិស័យផ្សេងៗជាច្រើនទៀតចំណែកឯគម្រោងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសវិញគឺមានគម្រោងភ្នាក់ចរានគឺបង្កើតជារោងចក្រផលិតសម្បករទជនគម្រោងបង្កើតរោងចក្រផលិតដីគ្រប់ប្រភេទនិងគម្រោងបង្កើតរោងចក្រផលិតគ្រឿងបង្កប់អលង្ការនិងគ្រឿងលំអជាដើម ២ពอ่อนទៅនឹងគម្រោងវិនិយោគដែលក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តកន្លងទៅនេះលំហូតុនវិនិយោគនៅក្នុងឆ្នាំ2023ភ្នាក់ចរានប្រភពមកពីប្រទេសជិននៅក្នុងស្រុកដែលបានចូលរួមចំណែកប្រមាណ790%នៃទុនវិនិយោគសរុបប្រសិនបើផលិត mer របាយការក្រមវិនិយោគក្នុងឆ្នាំ2023ក្រមវិនិយោគភ្នាក់ចរានគឺមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ស្ពឺ ហើយក៏រោបពីនយោបាយមួយចំនួនទៀតបានប្រមូលផ្តុំនៅរាជធានីព្រំពេញនិងខេត្តជុំវិញរាជធានីភ្នំពេញដូចជាខេត្តកណ្ដាលខេត្តតាកែវនិងនំមណ្ដាខេត្តអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសដូចជាខេត្តស្វាយរៀងនិងខេត្តប្រស័យអនុជាដើម